ជម្រាប សួរ បងប្អូន ថ្ងៃ នេះ មេកង សំណែ នាំ បង្អែម ថៃ បែប ថ្មី តៅ ហ៊ូ ទឹក ដោះ គោ តែ បៃតង ឬ តែ កំហំ ពិត ជា ងាយ ស្រួល ក្នុង ការ ធ្វើ ចំណាយ ពេល តិច និង ចំណេញ ថវិកា ហើយ ល្អ ចំពោះ សុខភាព ទៀត ក្រោយ ពី ញ៉ាំ បាយ តែង តែ មាន បង្អែម ឬ ផ្លែ ឈើ លាង មាត់ ចំពោះ មុខ ម្ហូប នេះ មាន ទាំង ផ្លែ ឈើ និង បង្អែម តោះ មក ទស្សនា ពី របៀប ធ្វើ ទាំង អស់ គ្នា ដំបូង ខ្ញុំ យក តែ ក្រហម ថៃ 4 ស្លាបព្រា តែ ត្រាំ ជាមួយ ទឹក ក្តៅ 240 មីលីលីត្រ រួច ស្រង់ យក ទឹក ចំពោះ តែ បៃតង របៀប ធ្វើ ចំណោះ ក្នុង បរិមាណ គឺ ដូច គ្នា បន្ទាប់ មក យក តែ ក្រហម មក ចម្អិន ជាមួយ ទឹក ដោះ គោ ស្រស់ 30 មីលីលីត្រ ទឹក ដោះ គោ ស្រស់ កំប៉ុង 30 មីលីលីត្រ ទឹក ដោះ គោ ខាប់ 4 ស្លាបព្រា បាយ ម្សៅ សារាយ 1 ស្លាបព្រា តែ លាយ ជាមួយ ទឹក 2 ស្លាបព្រា តែ សូម បញ្ជាក់ ការ ប្រើ ទឹក ដោះ គោ ស្រស់ កំប៉ុង ព្រោះ ទឹក ដោះ គោ នេះ ខាប់ និង មាន លាយ ជាតិ គ្រីម ដែល ធ្វើ ឲ្យ តៅ ហ៊ូ នេះ ឈ្ងុយ ឆ្ងាញ់ ល្អ ខ្ញុំ កំពុង ចាក់ លាយ ជាមួយ តៅ ហ៊ូ ឬ ជា ទឹក ដោះ គោ ចំពោះ តៅ ហ៊ូ នេះ ការ ធ្វើ សូម ចុច នៅ លើ វីដេអូ លីង ខាង លើ នេះ ជា តៅ ហ៊ូ តែ បៃតង ទឹក ដោះ គោ វិធី ធ្វើ ដូច គ្នា នឹង តែ ក្រហម ដែរ ដែល ខ្ញុំ បាន បង្ហាញ នៅ មុន នេះ សូម ដួស ពពុះ ទាំង នេះ ចេញ ដើម្បី ឲ្យ តៅ ហ៊ូ យើង ម៉ត់ ល្អ អាច រក្សា ទុក ក្នុង ទូ ទឹក កក រយៈ ពេល 20 នាទី បងប្អូន ក៏ អាច ញ៉ាំ តៅ ហ៊ូ តែ បៃតង ទឹក ដោះ គោ ឬ តៅ ហ៊ូ តែ ក្រហម ទឹក ដោះ គោ ដោយ មិន ចាំ បាច់ លាយ តៅ ហ៊ូ ទឹក ដោះ គោ ទេ ដោយ ចាក់ ត្រឹម តែ ពាក់ កណ្ដាល កែវ ដើម្បី បន្ថែម ផ្លែ ឈើ នៅ ពេល រៀប ពិសា ផ្លែ ឈើ អាច ជ្រើស ជា ប្រភេទ អ្វី ក៏ បាន ដែរ គុំ ទុក ផ្លែ ឈើ ចោល ក្នុង ទូ អី យក ញ៉ាំ ជាមួយ តៅ ហ៊ូ នេះ ឆ្ងាញ់ ហើយ សុខភាព ល្អ ទៀត សម្រាប់ ក្មេងៗ ដែល គាត់ មិន សូវ ញ៉ាំ ផ្លែ ឈើ បងៗ អាច សាក ធ្វើ ឲ្យ គាត់ ញ៉ាំ បាន ទន់ៗ ផ្អែមៗ គាត់ ប្រកាស ជា ចូល ចិត្ត ខ្ញុំ រៀបចំ ជា 4 កែវ 2 កែវ លាយ ជាមួយ តៅ ហ៊ូ ទឹក ដោះ គោ និង 2 កែវ ទៀត លាយ ជាមួយ ផ្លែ ឈើ ក្នុង នោះ ដែរ មាន បន្ថែម ទឹក ស្រោច រសជាតិ ទន់ ផ្អែម ឈ្ងុយ ពី ទឹក ដោះ គោ តែ ក្រហម និង តែ បៃតង ញ៉ាំ បាន ទាំង ចាស់ និង ទាំង ក្មេង ការ ធ្វើ ទឹក ស្រោច នេះ បងប្អូន អាច ចូល មើល វីដេអូ លីង ខាង លើ បាន ដូច គ្នា សូម ជួយ like នៅ ក្នុង Facebook និង Subscribe នៅ ក្នុង Channel YouTube របស់ ពួក ខ្ញុំ ផង ជួប គ្នា វីដេអូ ក្រោយៗ ទៀត សូម អរគុណ